យចាប់ដើមខាងស្នូបដ្រូនខាងស្នូបដ្រូនចូលមកហើយពួកបញ្ចូលនៅក្នុងខាងវៃខាងមែនទេគេហៅលោកបញ្ជីគេហៅថាក្រុមស្នូបដ្រូនហាក់ដូចជាខាងខាងអ៊ីស្រាអែលបាក់អាវុធបាត់ទៅហើយលោកលោកបញ្ជីខាងស្នូបដ្រូនហាក់ដូចជាបបួលលេងទឹកភ្លៀងមុនហើយបបួលលេងទឹកភ្លៀងមុនហើយជាយាមវាយសន្ធប់ខ្លាំងមែនទេបាទគេហៅថា one hit one hit one strike ដាក់អាវុធចេញពីគ្នាបាត់ទៅហើយស្នូបដ្រូនគឺមិនទុកឲ្យសល់ទៅផ្ទះវិញទេបាទគឺកំពិតចោលទាំងអស់បាទស្វាត់ដ្រូនគេហៅថាស្វាត់ដ្រូនវាយសន្ធប់ខ្លាំងមែនទេអូយហេអើយ my god វ៉ាវក្រុមមួយនេះ 3D printer អូត្រូវទៀត 3D printer ប៉ះ 3D printer បាទអាយ៉ាកាំងហ្នឹងវាយគេកាំងខ្លួនឯងអាយ៉ាកន្លែងនេះបញ្ហាអ្វីកន្លែងនេះស្វាត់ដ្រូនមានបញ្ហាអ្វីវាយអាយ៉ាអាយ៉ាអត់អីទេមិនជាអ្វីទេវាយជាវាយបន្តទៀតអាវុធនេះពិតជាមុតស្រួចខ្លាំងមែនទែនលោកវិញយើងឃើញថាក្រុមនេះក្រុមខាងក្រហមគាត់ជាយាមបបួលគេលេងតែភ្លៀងខ្លាំងមែនទែនក្រុមនេះស្រ័យកំពុងតែមានការផលវិបាកខ្លាំងមែនទែនក្នុងការធ្វើដំណើរក៏ដូចជាអាវុធរបស់ខ្លួនត្រូវបានធ្លាក់ទៅលើក្នុងដីបាត់ទៅហើយត្រូវឲ្យលោកវិញគណៈដែរអាវុធរបស់ខ្លួនត្រូវការត្រូវគេវាយកាត់ផ្ដាច់បាត់ទៅហើយវាយកាត់ផ្ដាច់ខ្សែខាងក្រោយដែលជាខ្សែស្បៀងសំខាន់សម្រាប់ត្រូនកំពុងតែព្យាយាមរុញទៅក្រោយហើយប៉ុន្តែរុញមិនទៅកាំងកង់កាំងកង់លេខគ្នាអីចាយ៉ាខាសស្ទើធំថយក្រោយបន្តិចដាច់កង់អស់ហើយព្យាយាមកុំវាយរ៉ូបូតបានកុំវាយខាសស្ទើវាយតែរ៉ូបូតបានហើយកុំវាយជើងខាសស្ទើពេលវេលាសល់1នាទី20វិនាទីអីចាអូហូឃើញថាក្រុមឌីស្ត្រយមានផ្សែងហុយចេញខាងរ៉ូបូតក៏មិនដាច់យើងមិនទាន់ថាមានបញ្ហាអ្វីទេលោកពុនជីអំបាញ់មិញនេះខ្ទាបឈាមប្រឡាក់អាវខ្ញុំបាត់ទៅហើយបាទខ្ញុំឃើញផ្សែងនៅក្នុងរ៉ូបូតក្រុមឌីស្ត្រយមហ្នឹងឈាមយើងមិនទាន់ថាមានបញ្ហាអ្វីទេជាឈាមរបស់ក្រុម Destroyer យ៉ាងណាដែរក្រុមខាងក្រហម Ghost Snoop Drone ថាតើ Ghost Snoop Drone អាចដកថយបានទេអាចដកថយបន្តិចបានទេដើម្បីឲ្យក្រុម Destroyer ស្រួលបាទឃើញថាក្រុម Snoop Drone នៅសល់ពេលវេលា40វិនាទីក្រុម Snoop Droneហាក់ដូចជាអត់មានចលនាអីទេបាទក្រុមទាំងពីរគឺនៅនឹងមុខ caster ហ្មងអឺប៉ុន្តែក្រុមអឺជាបច្ចុប្បន្នភាពក្រុម destroyer នៅ World Cup 3ក្រុមស្វាត់ដ្រូនគេហាក់ដូចជាស្ងាត់ហើយក្រោយមិនអាចទៅមុខបានប៉ុន្តែក្រុមទាំងពីរមួយណាអាចចូលជិះក្នុងការប្រកួតមួយនេះបានគណៈពេលវេលានៅសល់តែ15វិនាទីនោះបន្តទៀតយើងនឹងធ្វើការរាប់ថយក្រោយអ្នកនរគ្នា10 5 4 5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 